Vision Company គិតថាបណ្ដាយជាខ្សែការពារល្អបំផុតក្នុងប្រវត្តិសាស្ត្រ Premier League កីឡាករខ្សែការពារ Virgil van Dijk ត្រូវបានចាត់ទុកថាជាខ្សែការពារល្អបំផុតក្នុងប្រវត្តិសាស្ត្រ Premier League នេះបើតាមសម្ដីអតីតប្រធានក្រុម Manchester City គឺខ្សែការពារ Vincent Company ការនិយាយបែបនេះស្របពេលដែល van Dijk បានឈ្នះពាន UEFA Men Player of the Year និងជាបេក្ខភាពប្រជែងពាន Ballon d'Or និង Best FIFA ជាកីឡាករកំពូលកំពូលលើលោកដូចជា Lionel Messi និង Cristiano Ronaldo សម្រាប់ឆ្នាំ2019នេះគុណសម្បត្តិផ្សេងទៀតត្រូវ Company ក៏សម្គាល់ឃើញថា van Dijk គឺជាកម្លាំងសំខាន់ជួយឲ្យ Liverpool ឈ្នះ Champions League និងរងជើងឯក Premier League ដោយចាញ់ Manchester City តែមួយពិន្ទុប៉ុណ្ណោះកាលពីរដូវកាលមុនCompany បាននិយាយថាខ្ញុំមិនឃើញខ្លួនឯងថាស្ថិតនៅកម្រិតកំពូលនោះទេព្រោះតែខ្ញុំតែងតែរងរបួសពេលខ្លះពេលខ្លះអត់ពេលខ្លះលេងប៉ុន្តែខ្ញុំគិតថាវណ្ដាជាខ្សែការពារកណ្ដាលដ៏ល្អបំផុតនៅព្រីមលីកវាប្រហែលជារឿងមិនអាចទទួលយកព្រោះវណ្ដាមិនបានលេងនៅអង់គ្លេសយូរដូច John Terry Ferdinand ប៉ុន្តែរូបគេពិតជាធ្វើឲ្យខ្ញុំមានការភ្ញាក់ផ្អើលជាខ្លាំងបាទនេះគឺជាសម្ដីរបស់កីឡាករ Vincent Company បាននិយាយអំពីកីឡាករ Van Dijk ដែលជាខ្សែការពារកំពុងលេចធ្លោមែនទែននៅក្របខ័ណ្ឌ Premier League នៃប្រទេសអង់គ្លេសមិនធម្មតានោះទេក្រុមជម្រើសជាតិថៃឲ្យតែទាត់ចូលមួយគ្រាប់ដឹងតែទទួលបានជិត $100,000នៃវគ្គជម្រើស World Cupក្រុមបាល់ទាត់ជម្រើសជាតិថៃទទួលបានប្រាក់លើកទឹកចិត្តយ៉ាងខ្លាំងក្លាពីសហព័ន្ធបាល់ទាត់របស់ថៃនិងក្រុមហ៊ុនដៃគូសហការសម្រាប់ព្រឹត្តិការណ៍វគ្គជម្រើស World Cup ឆ្នាំ2022នេះកាលពីដើមសប្តាហ៍កន្លងទៅថៃបានយកឈ្នះលើម្ចាស់ផ្ទះឥណ្ឌូនេស៊ី 3-0 នៅទីក្រុងចាកាតាជ័យជម្នះនេះពួកគេទទួលបានប្រាក់លើកទឹកចិត្តប្រមាណ$90,000ជិត $300,000រយៈពេលតាមរយៈជំនួយឧបត្ថម្ភនៃក្រុមហ៊ុន Thai Bell សន្យាថាឲ្យពួកគេ$2,000,000ខណៈដែលសហព័ន្ធបាល់ទាត់ថៃឲ្យ$1,000,000ទៀតឲ្យតែទាត់ចូលមួយគ្រាប់នេះមានន័យថាប្រសិនបើក្រុមជម្រើសជាតិថៃរកបានមួយគ្រាប់ពួកគេទទួលបាន $300,000គឺស្មើនឹងជិត $100,000ឯណោះជ័យជម្នះនេះធ្វើឲ្យថៃឡើងឈរកំពូលតារាងនៃពូល G ឯអារ៉ាប់រួមឈរនៅលេខ2ម៉ាឡេស៊ីនិងវៀតណាមនិងឥណ្ឌូនេស៊ីឈរនៅលេខ3លេខ4និងលេខ5សូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងក្នុងការអានអត្ថបទព័ត៌មានមួយនេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធ្យាស្រ័យផងដែរសូមជួយคลิกនៅលើពាក្យ Subscribe ក៏ដូចជាដែលរូបកណ្ដឹងផងដែរដើម្បីទទួលបាននៅវីដេអូអត្ថបទព័ត៌មានថ្មីៗបន្ថែមទៀតអំពីចំណ័យយើងខ្ញុំសូមអរគុណជួបគ្នានៅវីដេអូក្រោយ